ចំណុចមួយទៀតគឺខ្ញុំសូមរំលឹកផងដែរគឺផ្អែកទៅតាមប្រកដីទិនគណៈកម្មការជាតិរៀបចំការបោះឆ្នោតកោជបការបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតផ្លូវការឆ្នាំ2024នឹងបង្ហោះលើអាសយដ្ឋាន website កោជប mobile app ចាប់ពីថ្ងៃ20មេសាតទៅអញ្ចឹងចំពោះការពិនិត្យបញ្ជីឈ្មោះបោះឆ្នោតចុះបញ្ជីបោះឆ្នោតតាមសាលាគុំសង្កាត់នឹងត្រូវចាប់ផ្ដើមចាប់ពីថ្ងៃទី1ដល់ថ្ងៃទី26ខែឧសភាក្រោយចូលឆ្នាំនេះក្នុងន័យនេះខ្ញុំសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរសូមអញ្ជើញទៅពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នានិងទាន់ពេលកំណត់និងអនុវត្តសិទ្ធិកាតព្វកិច្ចជាពលរដ្ឋតាមរដ្ឋធម្មនុញ្ញរបស់យើងដើម្បីចូលរួមនៅក្នុងការបញ្ចេញសិទ្ធិរបស់ប្រជាពលរដ្ឋរបស់យើងហើយការផ្លាស់ប្ដូររដ្ឋាភិបាលក្នុងរបបប្រជាធិបតេយ្យមានតែ3ប្រភេទទេទី1គឺការធ្វើរដ្ឋប្រហារដែលយើងធ្លាប់មានទី2ការប្រមូលមនុស្សមកធ្វើគេហៅបដិវត្តប្រជាជនបដិវត្តពណ៌នឹងផ្ដូររដ្ឋាភិបាលទី3លទ្ធិប្រជាធិបតេយ្យគឺការបោះឆ្នោតរាល់ថ្ងៃនេះមានអ្នកបបួលគឺចំណុចទី2នេះច្រើនណាស់មួយថ្ងៃឃើញតែងើបឈប់ការរីកបាទវេទនាណាស់ទៅហើយអញ្ចឹងការផ្លាស់ប្ដូរការជ្រើសរើសមេដឹកនាំគឺត្រូវធ្វើតាមការបោះឆ្នោតដែលតំណាងឲ្យប្រជាពលរដ្ឋទូទាំងប្រទេសពេលនោះគឺជាការស្ទង់មតិធំបំផុត5ឆ្នាំម្ដងដែលប្រជាជនដែលមានសិទ្ធិបោះគេថាមានសិទ្ធិបោះឆ្នោត 100% គឺអាចទៅបោះឆ្នោតនេះគឺជាការស្ទង់មតិពិតប្រាកដមិនមែនស្ទង់មតិតាម Facebook ប្រមូលគ្នា 10000 នាក់ 1000 នាក់មកបាតកម្មគេថាផ្ដួលរដ្ឋាភិបាលបង្កើតបញ្ហានោះទេអញ្ចឹងប្រជាពលរដ្ឋយើងត្រូវអនុវត្តសិទ្ធិតាមលទ្ធិប្រជាធិបតេយ្យដើម្បីការជ្រើសរើសមេដឹកនាំទៅតាមគោលការណ៍នយោបាយប្រជាធិបតេយ្យដែលរក្សាបាននូវស្ថិរភាពនិងសន្តិភាពនៅក្នុងប្រទេសរបស់យើងនេះគឺជាការពិតប្រទេសយើងវាជូរចត់ឆ្អែតរួចទៅហើយអញ្ចឹងដើម្បីបានសិទ្ធិនៅក្នុងការបោះឆ្នោតត្រឹមត្រូវការបំពេញកាតព្វកិច្ចនិងការគេថាចោះឈ្មោះក៏ដូចជាការផ្ទៀងផ្ទាត់ឈ្មោះបញ្ជីឲ្យផ្សេងនេះគឺត្រូវបងប្អូនយើងគឺថាសូមចូលរួមដើម្បីធានាសិទ្ធិរបស់យើងបាទដើម្បីរើសនៅមេដឹកនាំដែលបងប្អូនបោះឆ្នោតជូនគណៈបកដែលបងប្អូនទុកចិត្តជឿចិត្តបាទមិនមែនទៅសម្រាប់ងើយតែងើបឈរឃើញតែផ្ការីកឃើញតែអីបន្តិចតិចបបួលគ្នាបង្កើតអសន្តិសុខបន្តិចតិចបបួលគ្នាដោយថ្ងៃ18សីហាតោះយើងចេញមកត្រៀមជពាមត្រៀមក្របបែកដ្រូនត្រៀមដុំថ្មត្រៀមដុតផ្ទះអ្នកនេះត្រៀមដុតសហគមន៍នេះអត់ទេគឺមានតែការបោះឆ្នោតទៅតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យអនុលោមតាមរដ្ឋធម្មនុញ្ញនោះទេដែលត្រឹមត្រូវដែលអាចធានាបាននូវចីរភាពនិងនិរន្តរភាពនិងសន្តិភាពនៅក្នុងប្រទេសរបស់យើងដែលយើងអាចបន្តដំណើរទៅមុខតទៅទៀតរួមគ្នាកុំឲ្យវិលត្រឡប់ទៅក្នុងការបែកបាក់ឯកភាពជាតិនេះបាទសូមចូលរួមបាទហើយសូមចូលឈ្មោះប្រឌិតពេលនេះ